เนี่ยไอ้ค่ะโอ้น่าได้โอ้เก่าตรงแล้วนะก้อนอ้าวมะจมเรียบสู้อ้อยพูดยมตรลอบเมาปีเรียนธรรมดาเว้นจินกาศักษาง่ายดังไงดังไงแล้วก้อนไอ้เมาปีเรียนแน่ๆมือสบดยีก้อนไอ้พญาเมาខ្ញុំមកពីរៀនតាមទម្លាប់រាល់ដងខ្ញុំមកម៉ោង11ឥឡូវនេះខ្ញុំមកទៀងទាត់បំផុតគឺម៉ោងមកតន្តប់វិញពុកដឹងហើយតែកូនឯងរៀនបានជ្រៃជ្រះណាលើអានឲ្យម៉ែស្ដាប់អានឲ្យពុកមើលអានសបុតនេះហ្នឹងស្ដាប់មើលបាទពុកស្ដាប់មើលបាទសបុតហ្នឹងមកម្ដាយពុកផ្ញើមកពីស្រុកម្ដាយសបុតនេះម្ដាយពុកផ្ញើពីស្រុកម្ដាយមកញ៉ាមកវត្តញ៉ាមកអើយាយឯងនឹងញ៉ាមកនឹងពីហើយយាយខ្ញុំក៏ផ្ញើសម្បត្តិនេះមកដែរមកក្រុមគ្រួសារពុកឯងនឹងម៉ែកូនឯងនឹងហ្នឹងហើយយកសម្បត្តិនេះផ្ញើមកក្រុមគ្រួសារពុកម៉ែហើយនឹងកូនឯងខ្ញុំនឹងញ៉ាមកអ្ហែហើយគាត់ថាកាទៅទេហ្វូនមកទោះហើយក៏គាត់បានថាគាត់ក៏បានតាមទេហ្វូនមកម្ដងដែរជួបពុកគាត់ទៅសេអញ្ចឹងនេះដូចហើយវាថាពុកឯងនឹងម៉ែនឹងស្រឡាញ់គ្នាណាគាត់ក៏និយាយបន្តថាពុកនឹងម៉ែស្រឡាញ់គ្នារាល់ថ្ងៃគាត់ថាឡងសម្បត្តិអញ្ចឹងសម្បត្តិមកពីស្រុកម្ដាយសម្បត្តិនេះមកពីស្រុកម្ដាយហើយម៉ែឯងមើលយ៉ាងម៉េចមើលយ៉ាងម៉េចមើលសម្បត្តិនេះខ្ញុំមើលឃើញដោយពុកនឹងម៉ែដូចគ្នាអើម្ដាយពុកនឹងផ្ញើមកត្រូវជាយាយឯងម្ដាយពុកបានផ្ញើមកត្រូវជាជីដូនជាយាយខ្ញុំអើអាហ្នឹងនេះហើយទៅបាទសម្បត្តិនេះបានសរសេរនៅក្នុងសេចក្តីដែលបានចែងថ្លែងនៅក្នុងអ្នកដែរដែលដើមមកហេតុមកបន្តបន្ទាប់មកដល់ភូមិយើងអើមកផ្ញើមកឲ្យកូនសម្បត្តិនេះផ្ញើមកឲ្យកូនកូនឡាវស៊ីកូនឡាវស៊ីអនាគតឡាវស៊ីគឺលីសាវអ่าមិនចង់មិនចង់និយាយថាអនាគតបើយើងអត់លីសោក៏យើងនៅតែឡាវស៊ីដដែលឡាវស៊ីគឺជាកូនមួយសម្លាញ់ដល់ល្អរបស់ម៉ែមើលទៀតមើលក៏មើលទៀតមើលគាត់ក៏បាននិយាយបញ្ជាក់ទៅតាមការដែលគាត់ចង់បញ្ចេញវាចាហៅថាតាមយោបល់គាត់ថាឡាវស៊ីជាកូនបង្កើតអាចកូនបង្កើតហើយគាត់មានកាលនោះកើតកូនភ្លោះមួយទៀតបងប្អូនបង្កើតជាមួយប៉ាឡាវស៊ីគាត់ឈ្មោះឡាវជើងខិតឡៅជើងខិតឈ្មោះលិតជើងខោហ៎មិនទៅអញ្ចឹងវិញហ៎ដល់មកគាត់ទៅសេមកអញ្ចឹងអើត្រូវគាត់ពេលនោះក៏បានបញ្ចេញជាសម្លេងការ៉ាអូខេអោពពេចរលឹមមកអ៊ីស្រេចស្រេចក៏ពេចញ៉ាឲ្យចូលពងអាលឹមមកឲ្យស្រេចស្រេចពពេចញ៉ាឲ្យចូលពងអាលឹមមកឲ្យស្រេចស្រេចអីយ៉ាពពេចញ៉ាឲ្យចូលពងអាលឹមមកឲ្យស្រេចស្រេចបបិញាយចូលបងអាលម៉ាយតែចាញ់បបិញាយចូលបងអាលម៉ាយតែចាញ់បបិញាយចូលបងហើយសបត់គេដាក់សបត់គេដាក់អញ្ចឹងហើយមើលចាត់ដាដាដែរបាទជិះចម្រៀងមកចម្រៀងយ៉ាងម៉េចសបត់នឹងមកពីស្រុកម្ដាយបត់មកពីម្ដាយអាយមើលទៅមើលបត់មកពីម្ដាយអាទៅចាំបាយសន្លត់មិនម៉េចបត់នឹងម៉េចបងនេះញ៉ាំមកសុកម៉ែអីម៉ែអើយយំធ្វើអីយំយាយអីមិនថៃកូនឯងយំមិនយំទេយាយយាយលោកយាយជាទីគោរពជាទីគោរពយាយយាយយាយយ៉ាងមិនកូនឯងយាយបាទរៀបចំឲ្យវាបានកូនឯងកូនបាទwow, like a bomb.